រថយន្តដឹកដំឡូងមីខូចតាមផ្លូវកំពង់ជួសជុលត្រូវសមត្ថកិច្ចសង្ស័យឆែកឃើញឈើក្រញូងខេត្តស៊ីមរៀបរថយន្តកូរ៉េផ្លូវ3មួយគ្រឿងចំណុះ5តោនដឹកដំឡូងមីលោតឆាតបង្កប់ឈើក្រញូងត្រូវសមត្ថកិច្ចចម្រុះដឹកនាំផ្ទាល់ដោយលោកសម្រិតសុខុនប្រេងអញ្ញារងអមសាលាដំបងខេត្តខត់យកទៅរសាទុកនៅផ្នែករដ្ឋបាលព្រៃឈើបន្ទាយស្រីរីឯអ្នកបើកបរគេចខ្លួនបាត់ស្រមោលគណៈពេលដែលរថយន្តនោះខូចនៅលើផ្លូវជា
ស្ថានភាពបច្ចុប្បន្នគឺស្ថិតនៅចំណុចខាងកើតស្ពានលើផ្លូវលេខ 6នៅក្នុងភូមិអូជិនជៀនឃុំរលួសស្រុកប្រាសាទបាគងខេត្តសៀមរាប ប្រពន្ធមានពីកន្លែងកើតហេតុបានដឹងថារថយន្តកូរ៉េដឹកដំឡូងមីបង្កប់ឈើកញ្ញូងខាងលើពីក្រោមនេះ ខូចទៅប្រសមត្ថកិច្ចសង្ស័យហើយក៏សុំធ្វើការឆែកឆេរស្រាប់តែឃើញឈើក្រញូងមួយគំនរនៅខាងក្រោមដំឡូងមីនោះរីឯម្ចាស់រថយន្តឃើញដូច្នេះក៏កិច្ចខ្លួនបាត់កោះសន្តិភាពសម្រាប់គ្រប់ស្រទាប់វណ្ណៈ